ប្រពោញោមនេះចូលរួមមើលមករយៈនេះមានញោមឆាតមកសួរមកនាំមកណែអារម្មណ៍យោបល់ច្រើនមានរឿងអីដតីក្រៅពីរឿងវល់វក់ថ្មីថ្មីហ្នឹងទេញោមប្រឡោះគាត់ចេះអាសួរយោបល់ឲ្យអាត្មាអាចតែនិយាយទៅតែមិនដឹងយកអីឲ្យគាត់ជឿសពថ្ងៃហ្នឹងលុយកាក់វាក់រស្អីក៏វាក់រដែរបើណាវាក់រជាងគេឬវាក់ជឿណាមកសពថ្ងៃហ្នឹងលុយវល់លៀនអនាគតអនាឃើញនឹងជោគជ័យមិនវាក់រប្រហែលរបុគ្គលម្នាក់ដែលយើងស្ដាប់ហើយគួរជឿបានបាក់ហ្នឹងមកសពថ្ងៃបាក់ជាងគេហ្នឹងបើដល់បើយើងចេះឆ្ងល់ថាបើគាត់មកសួរយើងគាត់យកអីមកជឿយើងខ្ញុំយកអីមកជឿអាត្មាចេះអាសួរអាត្មាគុណមានយោបល់តិចមើលណែនាំតិចមើលរឿងនោះយ៉ាងម៉េចខ្ញុំយកអីមកជឿមិនសងសាយអាត្មាឬខ្ញុំជឿថាឯងគុណខ្មែរកូនខ្មែរគេលោកម៉ែហាជាតិអីចឹងយកអីមកជឿមានពេលខ្លះឧតតថាស្មោះត្រង់ជាតិស្រឡាញ់ជាតិបំណងល្អជាតិអីចឹងមែនប៉ុន្តែពេលល្ងងខុសដដែលនោះវិញយកអីមកជឿខ្ញុំគិតថាមិនឲ្យតែស្រឡាញ់ជាតិចឹងទៅចេះស្ដាប់ចឹងទៅអត់ទេឡានជាតិប៉ុណ្ណាក៏ដោយឡានជាតិប៉ុណ្ណេកក៏ដោយមកត្រង់ជាតិប៉ុណ្ណាដោយតែក្បាលអន់ហើយមិនគួរយកស្ដាប់ទេនាំឯងទៅតខុសខុសចំអាងទៅរឿងឡានជាតិប៉ុណ្ណនាំទៅតខុសខុសមករយៈហ្នឹងឃើញក្មេងៗគាត់ជ្រើមគេហៅថាចូលដល់វ័យស្នេហាជាតិហ្នឹងមិនវ័យដើរលេងទេខ្លះគាត់វ័យស្នេហាជាតិដល់វគ្គគាត់ស្នេហាជាតិឆ្លោឈាមយកបរើអត់ដឹងយាយពីតាទៅតណៃណែនាំស្ដាប់ស៊ីជោច្រើនពេកមើលរឿងភាកច្រើនពេកស៊ីជោលើ Facebook ច្រើនពេកអារឿងខ្លាំងជាតិហើយបានស្មានថាយំសពោអធរស្មានទីជាងការសិក្សាហើយមិនសូវស្ដាប់គេមិនសូវតាមដានមិនសូវចូលដល់ការពិតទេចំណូលតតាំងខ្លួនយកតែមកហើយគាត់ឈ្នះអាហ្នឹងគេហៅថាស៊ីជោគាត់ឈ្នះទេមេងៗខ្លះហ្នឹងគាត់មកល្អរទាំថាបិទសិទ្ធិសេរីភាពគាត់ហើយអាត្មាជួយចិត្តសួររុកផងអាត្មារុកកឡោតគាត់ថាសិទ្ធិឯងគេបិទអីខ្លះហើយបែរបង្ហាញតិចមើលកន្លងមកហ្នឹងឯងឆ្លងកាត់គេបិទសិទ្ធិអីខ្លះទៅមកមានអីក្រៅតែរឿងចូលរួមរឿងខុសហ្នឹងដែលគេបិទគាត់ថាគាត់មិនទាន់ដឹងថាខុសដល់ពេលគាត់ទៅបិទគាត់ចេះឆ្ងល់ថាមិនគេបិទសិទ្ធិគាត់អាគេបិទខ្លួនហើយហ្នឹងនៅមិនទាន់ដឹងតែខ្លួនខុសអីទៀតដល់ប៉ុណ្ណឹងដល់ពេលអញ្ចឹងវាទៅជាគាត់យល់ថាខ្លួនគាត់នឹងត្រូវបានគេបំបត្តិសិទ្ធិទៀតតែមិនដឹងថាខ្លួនឯងកំពុងចូលរូបខុសរឿងអីវាដឹងទៀតរបៀបគេហៅថាជន់កដាលណាមនុស្សមួយជាជន់ខូចហើយបង្កើតក្រុមដឹកនាំគាត់ឲ្យគាត់រុញឲ្យគាត់ធ្វើខុសតែគេទៅទេដល់ពេលចំណាត់ការមួយឆ្លើយតបទៅវិញទៅចាប់ទៅលើគាត់ខ្លួនគាត់នឹងមិនដឹងថាគាត់ខុសអីទៀតអត់ដឹងតែបងដូច្នេះត្រឡប់ទៅយល់ថាខ្លួនឯងត្រូវបានគេបិទសិទ្ធតើចលនាយុវជននៅកូរ៉េមានគុណសម្បត្តិនិងគុណវិបត្តិយ៉ាងណាទៀតសួរបែបហ្នឹងធំពេកបើសួរថាបដកម្មមានផលអីអានឹងអាចឆ្លើយបានតែបើសួរថាគុណសម្បត្តិគុណវិបត្តិវាធំពេកដោយសារអីដោយសារថាពាក្យថាយុវជនកូរ៉េវាមានច្រើនគ្នាចិត្តដូចគ្នាការចូលរួមដូចគ្នាដំកតិដូចគ្នាហើយសកម្មភាពកន្លងមកក៏ដូចគ្នាដូច្នេះមិនអាចសួរយ៉ាងបានទេអាត្មាក៏ឆ្លត់កើតដែរប៉ុន្តែបើសួរថាសកម្មភាពនៃការធ្វើដូចជាបាតកម្មឥឡូវនឹងអត់និយាយពីមុនណាអាត្មាអត់និយាយពីមុនទេនិយាយពីឥឡូវនេះ
តើបានអីខ្លះអាហ្នឹងអាចនិយាយបានខ្លះណាអាឥឡូវនិយាយស្រុកយើងបើមិនឲ្យនិយាយធ្វើម៉េចបងខ្ញុំយកឲ្យមកជឿឥឡូវនិយាយឬអត់និយាយរឿងជឿណាពួកខ្ញុំអ្នកសួរអាត្មានិយាយឲ្យគិតទេអត់ជឿទេហើយដេកយកទៅដេកគិតមើលទៅគោលបំណងធំបំផុតរបស់ពួកគេដោយរួមតាមដែលយើងបានមើលមកណាគឺពួកគាត់មិនពេញចិត្តចំពោះគម្រោងតំបន់ត្រីកោណអភិវឌ្ឍខ្មែរឡាវវៀតណាមដែលរដ្ឋាភិបាលបានរៀបចំគម្រោងនឹងចាត់ចែងតាក់តែងឲ្យដំណើរការសន្សំសំសំ25ឆ្នាំទៅហើយបបោករួមជាមួយនឹងគណិតដេកគិតមិនទាន់បានចូលណាគូ30ឆ្នាំហើយប៉ុន្តែបើនិយាយពីការចូលនោះមានការប្រជុំជាត្រីភាគីម្ដងខាងយើងម្ដងខាងគេនោះយើងក៏ធ្លាប់ធ្វើជាម្ចាស់ផ្ទះដែរដូច2020អញ្ចឹងអា CLV នោះ2020ប្រជុំនៅខ្មែរហ្នឹងរដ្ឋាភិបាលនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋាភិបាលនាយករដ្ឋមន្ត្រីចាស់ណាគាត់គួយធ្វើជាអធិបតីនងៗឲ្យបើកឡាបើកអនឡាញទៀតវីដេអូក៏មានដែរខ្ញុំចូលទៅមើលទៅ2020យើងធ្វើជាម្ចាស់ផ្ទះអត់មែនកំបាំងទេបើនៅសួរហេតុបានដល់ស្រុកអត់ដឹងមកអំពីអ្នកស្រុកវាអត់ដឹងហ្មងដឹងថាម៉េចមែនគេបិទមកដឹងណាមកវាអ្នកស្រុកយើងវាអត់ដឹងអាឡៃមើលរឿងនេះព្រឹកអីចឹងទោះថាចុះឥឡូវវាក៏ដឹងអើមកដឹងមកវាគេប្រយុសមកអត់ដឹងដល់ពេលអត់មានអ្នកប្រយុសមិនដឹងយ៉ាងសូមបញ្ជាក់ណាយើងក៏ធ្លាប់ធ្វើជាម្ចាស់ផ្ទះជុំកិច្ចនឹងដែរ2020ទៅមើលទៅណាផ្សេងទៀតបើថារកអីឃើញមក2020ហ្នឹងទៅគាត់អត់ពេញចិត្តអនុងហើយយើងកំទាន់និយាយថាការពេញចិត្តរបស់គាត់ហ្នឹងត្រូវឬមិនត្រូវណាគាត់អត់ដឹងថាមូលហេតុគឺការមិនពេញចិត្តអាហ្នឹងដោយរួមមកជាយោបល់រួមពួកគាត់គិតថាវាជាហានិភ័យខ្លាចជន់ដានប្រវត្តិសាស្ត្រទៅអានោះមកងេងងាមទៅនៅពេញទឹកពេញដីទៅថាបាត់ស្រុកបាត់ទេនិយាយរបៀបនិយាយបាទអត់និយាយខុសត្រូវណានិយាយវាបំងរួមដែលគ្រប់គ្នាយល់ថាអញ្ចឹងគ្រប់គ្នាក្នុងទីនោះស្មៃសម្ដាយយកអ្នកបាតកម្មភាកច្រើនឥឡូវយើងបាច់បកស្រាយទេថាកម្រោនឹងត្រូវខុសព្រោះគ្រាន់តែចង់ឆ្លើយថាគាត់វត្តពេញចិត្តហើយបំងដោយរួមរបស់ពួកគាត់នឹងគាត់គិតថាបើគាត់ជាពលរដ្ឋហើយគាត់ធ្វើបាតកម្មទៅរដ្ឋនឹងយកមកពិចារណាមើលអើមើលសិនវៃទៅលេងពលរដ្ឋយើងវាជាម្ចាស់ឆ្នោតយើងក៏ចេះវាយើងពិចារណាមើលគូដកគាត់សង្ឃឹមថាអញ្ចឹងដោយក្តីសង្ឃឹមរួមមកថាអញបាតកម្មច្រើនទៅរដ្ឋាភិបាលនឹងពិចារណាមើលរហូតឈានដល់ការដកថយមកវិញអូឈប់អានេះស្មើឆ្លើយសំណួរណាតើបិទតាន់ណាញោមងងឹតណាស់លោកម្ចាស់បើកពលឺថែមហ្មងតើថ្ងៃរះខ្ញុំអត់ភ្លឺអាត្មាអង្គុយកន្លែងអត់ភ្លឺឥឡូវស្ដាប់តើលេងទៅបាច់មើលមុខអាត្មាទេខ្ញុំប្រាប់លេងលឺទេខ្ញុំប្រាប់ឲ្យតន់ណាពួកគាត់យល់ថាគោលដៅនៃការបាតកម្មផលនៃការបាតកម្មដែលគាត់ប៉ងថានឹងបានគឺថារដ្ឋនឹងយកមកពិចារណាឬឈានដល់ការដកថយដកខ្លួនចេញអានៅតែឡើនឹងយួននឹងទៅឯងងាយងាមពីអ្នកនោះទៅអញដកអស់ពលរដ្ឋអញបាតកម្មគាត់គិតអញ្ចឹងហ្នឹងជាបំណងធំណាប៉ុន្តែយើងគិតអញ្ចេះបើបានជាញោមសួរអាត្មាអាត្មាក៏ឲ្យយោបល់គិតហើយយើងសួរគ្នាឯងលេងទៅថាបើអញចូលរួមបាតកម្មដោយគោលបំណងចង់ឲ្យរត់ដកឥឡូវយើងដេកគិតគ្នាសិនទៅឬថាអូថោថាស្អែកបាតកម្មអញ្ចឹងយុគនេះយើងដេកគិតគ្នាមើលតើគេដកឬមិនដកនោះទី1កម្រោ25ឆ្នាំទៅហើយ
ទី2នីតិវិធីនៃការធ្វើនោះវាហត់នឿយណាស់មិនមន្ត្រីនឹកឃើញតោះនោះមានធ្វើហ៎មួយពី3តសេធ្វើអញ្ចឹងទេមន្ត្រីជំនាញនៅក្នុងរឿងហ្នឹងពាក់ព័ន្ធដោយក្រសួងផ្សេងផ្សេងស្ទើរតែគ្រប់ក្រសួងក្រសួងទេសចរក្រសួងកសិកម្មក្រសួងការពារជាតិក្រសួងដែនដីមិនតិចឯណាមន្ត្រីមិនក្រោម500នាក់ទេមន្ត្រីខ្លះហ្នឹងបានរុកព្រៃទៅផងរុកព្រៃទៅដល់កន្លែងនោះទៅហ្មងរុកព្រៃរុកវល់ទៅមើលដីហ្នឹងយកភ្នែកចាក់ជាមួយដីហ្នឹងហ្មងមិនដូចយើងស្មានពីចងាយអញ្ចឹងទេហើយពួកអ្នកចង់ចង់បាននាំគ្នាគិតធ្វើរឿងហ្នឹងចូលរួមរឿងហ្នឹងនីតិវិធីក៏ហត់នឿយចំណាយលុយកាក់ក្នុងការធ្វើក៏អស់ច្រើនឥឡូវសម័យត្រង់ចំណុចហ្នឹងមួយតើគេគួរដកទេអាកំទាន់នៅត្រឹមហ្នឹងគិតទៀតហើយកិច្ចហ្នឹងមិនមែនកិច្ចតែយើងទេកិច្ចសហប្រតិបត្តិការវាជាប់ដោយគេដែរវាមិនមែនជាកិច្ចព្រមព្រៀងចំប៉ុន្តែកិច្ចសហប្រតិបត្តិការវាជាប់ដោយចំណាយម្ខាងទៀតដែរដូច្នេះគេក៏មានមន្ត្រីរបស់គេគេក៏នាំគ្នាចូលរួមធ្វើដែរសួរថាគេដកដែរទេបើយើងនឹកឃើញដកចោលពីទៀតមិនទៅអាផ្ទះឈួតមួយហ្នឹង25ឆ្នាំជាមួយអញដល់ថ្ងៃវាដកតាមផ្លែអញធ្វើម៉េចគេដកតាមយើងទេបើនៅសល់តែពីរកើតទេអញ្ចឹងវាជាប់ដោយភាគីគេដែរគ្រូតាន់ខាងនោះដកអត់គឺដកចំណុចនោះទេតែគេអាចទេតាមមើលនេះខាងរត់យើងក៏មិនអាចដកទេហើយខាងពីរទៀតវាដកមិនវិញវាប្រមកយើងដកទេបតិកាឡាគ្នាឡើងរាប់ឆ្នាំហើយថាមនុស្សឃើញដកថ្ងៃមុនអញ្ចឹងមិនឯងប្រាប់ម្យ៉ាងក្រុមហ៊ុនបរទេសទាំងឡាយដែលគេជំនួយក្នុងរឿងហ្នឹងដែលគេចូលរួមក្នុងរឿងហ្នឹងដែរដែលគេប្រងមកវិនិយោគក្នុងតំបន់ហ្នឹងដែរមិនក្រោម20ក្រុមហ៊ុនទេបើគិតត្រុសត្រួស20ប្រទេសមិន20ក្រុមហ៊ុននេះរួមទាំងអាមេរិកផងចិនផងនាំមុខម៉ាឡេកូរ៉េថៃសិង្ហបុរីសាត្រៀមហើយត្រៀមមកបង្កើតរោងចក្រធ្វើអីមិនរោងគេជប៉ុនតើអាចទៅរួចទេនៅដែរពួកគេដកយើងគិតលេងលេងអានេះយើងនិយាយថាបើយើងជាអ្នកទួរដាក់បាតកម្មស្អែកណាឬថាអ្នកនាំមុខយប់នឹងយើងភាកសាសនេះយើងមេមេនឹងតើយើងបាតកម្មឲ្យទៅនងគេដកនោះគិតជាភាករយទេយើងមិនទាន់ដាក់បុកជាងឲ្យມັນចាំអូជាងទេអត់យ៉ាងហ្នឹងយើងគិតមុនទៅហើយខ្ញុំរៀនឆ្លើយក្នុងចិត្តឲ្យដកទេបើថាគេយកមកពិចារណាមើលមកស្ដាប់យោបល់ឲ្យអាចប៉ុន្តែដកគឺអត់បាច់ 90% 100% ក្រោយឆ្លើយមកយើងគ្នាយើងឆ្លើយមកថា 100% ដកទេដកអត់ហ្នឹងម្យ៉ាងសមិទ្ធផលនៃការចូលរួមក្នុងរឿងហ្នឹងក៏ឡងមកបានមានអស់ហើយដូចជាការសាងថ្នល់ពីដីយើងចាក់ធ្លីទៅទល់គ្នាហ្នឹងដើម្បីទៅមើលព្រំដែនកសាងព្រំដែនគេធ្វើរួចហើយតែគេដកអត់អានេះថ្មអត់និយាយឬខុសត្រូវទេនិយាយហេតុផលខ្ញុំស្ដាប់ថាគេដកទេអូមិនដកទេជំនាញហ្មងអើត្រប់ហ្នឹងណាពួកយើងមេនាំបាតកម្មបើយើងដឹងថាអូរំដកទេសំនួរសួរថាការបាតកម្មរបស់យើងនឹងសម្រាប់ចេញជាផលអីនិយាយគេតើយើងគិតថានាំគ្នាមកបាតកម្មដើម្បីឲ្យរត់ដករឿងហ្នឹងចុះបើយើងវិភាគទៅ 100% ប្រហែលមិន94មិនដកទេខ្ញុំថាបាតកម្មនៅតែការ៉េទោះបីថានៅខ្មែរមានបាតកម្មទៀតក៏មិនដកអីដកអឥឡូវសួរថាលទ្ធផលនៃការបាតកម្មហ្នឹងតើជាស្អីឲ្យប្រកបម៉ែនេះសរុបមកថាអត់ដូច្នេះសួរថាតើអ្នកនាំមុខបាតកម្មហ្នឹងនៅមានបំណងស្អីដែលពួកពលករបាតកម្មមិនបានដឹងឬយ៉ាងម៉េចលើវាថាពលករក្រោមចូលរួមបំណងហ្នឹងប៉ុន្តែមិនបានគិតមុនថាគេមិនដក
ប៉ុន្តែអនុនមុខនេះតើវាមានផលប្រយោជន៍របស់វារឿងអីបានវានៅតំណធ្វើបើវាដឹងថាបាតកម្មមិនបានអីឥឡូវអាត្មាឆ្លោយឲ្យណាពួកខ្ញុំសួរអាត្មាហើយកំខឹងអាត្មាឆ្លោយតែសួរឆ្លោយហើយទី1ហើយណាស់ហាទូបដឹងថាមិនដកដែរបាតកម្មទៅបងប្អូនបាននាំចលាចលប្រខូចមុខមាត់រដ្ឋាភិបាលឥឡូវនេះដែរហេតុអីត្រូវប្រខូចព្រោះវាអត់ពេញចិត្តហើយសួរថាបើប្រខូចមុខមាត់រដ្ឋាភិបាលទៅបានលទ្ធផលទៅណាអ្នកចូលរួមបាតកម្មទាំងឡាយគឺបានលទ្ធផលថាឈ្នះចិត្តអ្វីដែលគាត់បានគឺបានថាអញបាយចិត្តអញប្រខូចមុខក្តៅចិត្តអញប្រខូចអញធ្វើវាអាម៉ាស់មុខលើឆាកអន្តរជាតិដែលបានណាអ្នកចូលរួមបាតកម្មទាំងឡាយដែលបានបានអាហ្នឹងដែលបានផ្ទាល់ផ្ទាល់រៀងរៀងខ្លួនវិញយកទៅផ្ទះវិញគឺបានអាហ្នឹងទី1មិនទាន់អស់ហើយនៅមានទៀតប៉ុន្តែតើមានអាណាបានទៀតអីទេមានអាណាបានស្អីពីរឿងហ្នឹងទៀតទេមានបរទេសដែលគេមានបំណងប៉ែងជើងស្រុកយើងមិនឲ្យមានមុខមានមាត់ក៏ដើម្បីមិនឲ្យរកស៊ីកើតក៏ដើម្បីកុំឲ្យរំរឿងកើតណាគេបានអានោះបើគេកាកបើគេកាកយើងជាប់ក្លេកមួយណាយើងតូចជាងគេគេអ្នកកាកយើងហ្នឹងគេអាចរាប់អានជាមួយអ្នកចិត្តខាងមួយអ្នកភូមិបានទាំងអស់ប៉ុន្តែយើងនៅក្រោមក្លេកគេហ្នឹងគេប្រាប់អត់អាចរាប់អានអាណាផ្សេងតែអ្នកតំណងល្អមួយអាណាផ្សេងក្រៅវាអញទេហេតុអីព្រោះបើខ្មែរយើងចេះតែមានតំណែងល្អលើឆាកអន្តរជាតិហើយបង្កើតបានទៅជាតំណែងនៃការរកស៊ីទៅស្រុកយើងធូរធារវារួចរំដោះអំពីដៃបរទេសដូច្នេះបរទេសវាអត់ដែរសុខចិត្តទេនយោបាយគេធ្វើអញ្ចឹងប្រទេសមួយគេមិនអាចលើកតបមកឆ្លៀនពៀនមកផ្លាញមួយពីរបីព្រឹបអញ្ចឹងទេប៉ុន្តែគេធ្វើឲ្យប្រទេសនោះវាវេទនាវាក្រវារស់នៅក្រោមសង្គ្រាមជានិរន្តរ៍ក៏ដើម្បីប្រយោជន៍នៃការមិនអាចនិយាយស្ដីខុសត្រូវជាមួយប្រទេសម្ខាងទៀតដូច្នេះប្រទេសមួយដែលតូចត្រូវបានគេគៀកឃ្លាកអញ្ចឹងមិនអាចនិយាយយុត្តិធម៌សេរីភាពតម្លាភាពស្មារតីភាពសម្ដែងភាពខែងរ៉ៃជាមួយម្ខាងទៀតទេទោះបីថាម្ខាងទៀតនឹងជាចៅប្រវត្តិសាស្ត្រអាកខ្លួនក៏ដោយខ្លួនឯងនៅតែត្រូនត្រូនជាមួយគេអញ្ចឹងព្រោះហេតុអីព្រោះបាយទឹកនំចំណីរហូតដល់ខ្សែទឹកភ្លើងទាំងឡាយនោះត្រូវបានប្រើប្រាស់របស់គេគឺចង់ឲ្យអញ្ចឹងជានិរន្តរ៍ដូច្នេះបើវាចង់បកើតតំណែងល្អមួយប្រទេសណាទៅរកស៊ីមួយប្រទេសណាយើងទៅបែងជើងវាឲ្យខូចមុខអស់ទៅរកស៊ីមិនកើតទៅជាក់ស្ដែងផលបានហើយខ្មែរយើងមុខមិនសូវល្អទេរកស៊ីមួយប្រទេសណាក៏មិនសូវកើតដែរតាំងគ្រាគេរហូតដល់ពេលអញ្ចឹងរកស៊ីវាបកើតចំចង់អត់អីស៊ីទៅខ្ចីអង្គអ្នកម្ខាងទៀតដដែលដូច្នេះគេមើលទាំងហើមរបស់ខ្មែរយើងតើខ្មែរយើងអាចរីកចម្រើនតាមប្រឡោះណាយើងទៅបិទទាំងហើមវាប្រឡោះនឹងទៅហើយដើម្បីទៅបិទទាំងហើមវាកុំឲ្យចាប់មុខបានតើប្រើមនុស្សប្រភេទណាគឺប្រើខ្មែរគ្នាវានឹងឬក៏ប្រើមនុស្សរបស់ខ្លួនឯងដែលចេះនិយាយខ្មែរនោះចាអាពួកនោះនឹងជួយយោជួយយោនាំមុខទៅឯនេះទៅពីក្រោយវងវងចឹងមកវត្តសាសមានមកហើយអាឡឹកបានទៀតណាអ្នកចូលរួមទាំងឡាយស្មាប្រាប់ណាខ្ញុំបានអីគឺបានសុខចិត្តអាយដែលបានទៅជេរយករដ្ឋមន្ត្រីអញឈ្នះចិត្តអញសុបាយចិត្តបានសុបាយផងទៅរួមទៅអីខ្លះទៅបានជួបជុំគ្នាបានរួមលេងបានធូរចិត្តមិនសូវខត់នឿយហើយនឹងបានឈ្នះចិត្តបន្ទាប់មកយកអាឈ្នះចិត្តនោះទៅដេកស៊ីទៅណាដេកស៊ីអាឈ្នះចិត្តអោបស៊ីតាមបន្ទប់តាមផ្ទះប៉ុន្តែនៅមានមួយប្រភេទទៀតនៅមានពួកខ្លះទៀតដែលវាបានពីរឿងនឹងដែរវាបានទីមួយបានដូចម្ដងវាយ៉ាងរដ្ឋបាលនឹងទៅមុខអត់រួចទេទី1បានណាគេថាដឹងនិយាយអីចឹងបានមួយ
ដល់ពេលទី2បានប៉ែងជើងព្រែកជីកហ្វូណននេះអារឿងត្រីកោននោះគ្រាន់តែយកមកប៉ែងជើងព្រែកជីកហ្វូណននេះព្រោះ25ឆ្នាំហើយវាក៏ឯងមិននំផ្អើល25ឆ្នាំហើយនោះណាមិនក៏ឯងបើក Facebook មិនចប់ម្ល៉េះទេ25ឆ្នាំហើយទោះបីថា Facebook នោះវាតាំងបើកកាល2016អញ្ចឹងក៏ដោយប៉ុន្តែយូរឆ្នាំហើយគិតតាំង2016 17 18ចេះលេង Facebook មកនោះឬក៏វាជក់វាមានដែរណាមិនក៏ឯងមិនប្រើមិនក៏មិនឯងមិនផ្ទុះបឹងទៅជាពិសេសផ្ទុះអាពេលថ្មីថ្មីអាចចាប់ដើមដំបូងបើផ្ទុះពេលនោះអាចនឹងដកថយព្រោះមិនទាន់មានអីផងហើយក៏ឡងមកយ៉ាងនោះសួរតែគេបិទអីទៅគេបិទចិត្តឈឹងមិនឲ្យដឹងអីសោះក៏មិនដែរប្រជុំទៀតបើកចំហទៀតមិនក៏ឯងប្រើមិនក៏មកផ្អើលតាមមកក្បែររឿងជីកប្រេងនេះថ្ងៃមុនថារឿងត្រីកោនអភិវឌ្ឍដល់ពេលត្រីកោនរំលងបាត់ទៅចូលដល់ជីកប្រេងនាំគ្នាមកភុលរឿងជីកប្រេងនឹងទៀតបន្តខាងអាប់រឿងប្រេងជីកប្រេងអីខ្លះថាជីកទៅហើយនឹងជួសអាចដែលទឹកទៅទឹកមិនដែរផងអីយ៉ាងជាដើមទៅស្នេហាជាតិរបស់វាគឺប្រភេទអញ្ចឹងឯងចង់បានអីប្រកបដូច្នេះបាតកម្មនឹងបានផលដែរគឺថាបានជួយប៉ែងជើងរឿងប្រេកជីកនេះកុំឲ្យរងរឿងកុំឲ្យខ្មែរទទួលស្គាល់អ្នកចូលរួមបានអីទេប៉ុន្តែអាពួកអ្នកប្រើវាបានអានឹងគេបានពីណាយើងបានមួយដែរតើយើងទៅបាតកម្មអញបានឈ្នះចិត្តមួយដែរអញអូយឈ្នះចិត្តដល់សុបាយចិត្តថ្ងៃនេះបានជេរវាបើជេរក្នុងស្រុកវាតំពងអញបើជេរក្រៅស្រុកមានណារររួងក៏ទៅវិញដេកបន្ទប់ដេកអប់អានោះឈ្នះបាននឹងមួយដែរតើមិនអត់ណាខាតទេបាទគេបានពីរបាត់ហើយទី1មិនបាក់មុខបាត់រ៉ូស៊ីដល់ពេលរ៉ូស៊ីក្រក្រទាំងអស់គ្នាក្រអាម៉ែឪយើងនៅស្រុកក្រទាំងអស់គ្នាគេបានមួយបាត់ហើយណាហើយចង់រើតាណាគេកកហើយឥឡូវគេបានពីរបាត់ហើយយើងនៅតែបានមួយទេគេបានពីរទី1ប៉ែងជើងឬប្រេចិចនេះពលជីកនឹងវាជាច្រកនៃសេដ្ឋកិច្ចមួយដែលជួយខ្មែរយើងឈប់ដឹកតានិញប្រើកំពង់ខែរបស់គេនេះយើងប្រើរបស់គេ40ឆ្នាំទៅហើយហើយ40ឆ្នាំក៏ឡងមកនឹងស្ទះសម្ដីញ៉ៃមិនចេញក្អកកើតតែមករស់មករស់ទេគេយកព្រៀបរហូតទ្រាំគេយកព្រៀបដោយសារចាញ់ដៃគេនោះណាប្រវត្តិសាស្ត្រមកដល់ពេលឥឡូវនឹងវាគុណស្រ័យអស់ច្រើនហើយដល់មុំសុំជីកព្រែករកស៊ីខ្លួនឯងម្ដងហើយយ៉ាងគេអត់សុបាយចិត្តទេប្រតិកម្មដំបងដៃប្រយុទ្ធអាមេរិកថាជិចព្រៃយ៉ាងដាក់កងទ័ពចិនប្រយុទ្ធទៅមានថាខ្លួនឯងចំឯងទៅចាក់រុកអាមេរិកដាក់ទ័ពចិនដាក់អីទៅអាព្រៃជីរៈកភេដាក់ទ័ពចិនហើយតែមិនត្រូវចោទថាយ៉ាងទៅញប្រាស៊ីសេរីអាស៊ីសេរី VOA VOD ជាដើមហ្នឹងអាពួកអស់ហ្នឹងជួយផ្សាយទៅដាក់ទ័ពចិនដាក់ទ័ពចិនអាវិភាគពី3គ្រឿងលើ Facebook ហ្នឹងអ្នកវិភាគឯករាជ្យអាចវានោះដើម្បីអីដើម្បីអាមេរិកមកវាយចិននេះពួកគ្មានផងនោះឥឡូវទោះថាមានក៏ដោយដើម្បីវាយចិននេះវាយចំចិនអត់ជិះយន្តហោះមកយើងវាយចិនដាក់តបនៅខ្មែរទៅលាក់ក្របបែកដួងមកចំចិននេះអត់ទេចំដបោផ្ទះខ្ញុំខ្ទេចទៀតខ្មែរឯងហ្នឹង40ឆ្នាំមកមិនទាន់បានអីស៊ីផងតបបានស្រួលផងខ្លះមិនទាន់មានផ្ទះនៅមានសិនជាក់ដេកផងអាណាទៅលាក់ក្របមកទៀតហើយហើយណាគេឲ្យទៅលាក់ក្របអាចាក់ចកេះអាមេរិកអាណាអ្នកចាក់អាមចូលចិត្តព្រែកនោះអាណាគេប៉ែងជើងព្រែកមិនដឹងអាណាដល់ពេលអានោះវាអត់សម្រេចចាក់អាមេរិកទៅអាមេរិកវាដឹងថាអញលបទេមានប្រយោជន៍អីត្រូវរករឿងផង
ខ្មែរមានជិច្ចព្រែកណាដាក់តបឯណាជិច្ចព្រែកដល់ទៅលេងធម្មតាតាដល់ពេលខ្ញុំចង់ដឹងធ្វើម៉េចបើយុះព្រែកជិច្ចនឹងជិច្ចឲ្យកាត់ដីឲ្យគេមានឆ្កែមួយពាក់វែនតានៅស្រុកក្រាំងនោះស្រែកនាំមកគេជិច្ចព្រែកកាត់ដីចាស់ចិត្តងាប់ទៅវិញហើយនោះអង្គុយតែប្រឡប់ខ្មែរមិនដឹងឈាមខាងណាទេស្រៅបដាស្រៅជ្រៀវមើលស្រៅបដាម៉ែគាត់មើលខាងណាវិញជីកព្រៃនោះកាត់ដីឲ្យគេផុយផុយហ្នឹងប៉ែងជើងអានោះបានតម្រាច់ឥឡូវហ្នឹងប៉ែងជើងរឿងព្រែកជីកដោយយកលេះត្រីកោនត្រីកោន25ឆ្នាំហើយហ្នឹងហើយបើនរណាថោត្រីកោនហ្នឹងបាត់ដីអស់ហើយគេកាយភ្នំអស់ហើយគេរុកអស់ហើយអើវាគួរទៅទៅមើលដែរមុនថាណាបតនាខ្លាចតែមើលទៅព្រំដែនបកគោរបូតតនាគេចូលអស់នៅប្រមាណគេយកភូមិប្រមាណវាគួរតែយកមកបង្ហាញគ្នាផងអត់ផងថាយកថាយកបើលៀបពណ៌តាំងពីពាកឡើងត្រីកោនអាវិវត្តនោះវាទៅជាកាត់ដីផ្ទៃដីហ្នឹងដល់ពេលគេហាមស្អាតគេទេខ្ញុំថាអញ្ចឹងបើឯងថាអញកាត់ដីឬផ្ទៃដីស្មើនឹងឲ្យមកខាងទៀតក្បត់ជាតិណាព្រះរាជាក៏ដឹងរឿងនឹងដែរណាអញ្ចឹងព្រះអង្គក្បត់ជាតិដែរព្រះថាវិបាលមួយទាំងមូលអ្នកសម្រាប់កិច្ចការហ្នឹងមិនក្បត់ជាតិហើយអញ្ចឹងបើទូរដ្ឋវិបាលមួយក្បត់ជាតិបាត់ទៅហើយតើនៅសល់ស្អីទៀតបើឯងស្រុកហ្នឹងមន្ត្រីចូលរួមរយរដ្ឋពាន់អ្នកនោះក្បត់ជាតិអស់ទៅហើយតើនៅសល់ស្អីទៀតអ្នកឯងជាយកទៅទិញកាត់ដីផ្ទៃដីដល់ពេលគេចាប់គេខាត់ហ្នឹងថាបិទសិទ្ធិសេរីភាពគ្រាន់តែមិនចេញបតិយបល់បតិយបល់លបលបអញ្ចឹងបតិយបល់ឯងនោះខ្លួនតែចេញមកភ្លាមនឹងលៀបពណ៌រត់របស់ខ្លួនឲ្យក្បត់ជាតិបដ ாய் ដូចធាក់ដីនឹងឲ្យគេបដ ாய் បតិយបល់ចេញឡើងនោះដូចថាផ្ដួលគេយកអញ្ចឹងបងមន្ត្រីអ្នកចូលរួមធ្វើកិច្ចការនោះគ្មានណាមួយស្លាញ់ជាតិផែវាចង់ចេញមកហើយគេខាត់តែឈ្នះទេគេហៅទៅស្ដាប់ការបកស្រាយថាស្ដាប់ទៅអីនៅដល់ពេលការស្ដាប់របស់គាត់នៅណាវិញនៅលើเพจអាគេកាត់តណាเพจក្មេងៗដាក់លបែងអនឡាញខ្លីៗហ្នឹងបាត់ហើយរបស់យើងប្រវត្តិសាស្ត្រអីចឹងគេថាមនុស្សស្ដាប់នោះវិញគាត់យកនោះជាសាលារៀនរបស់គាត់ដល់ពេលរត់អ្នកបង្កើតអារឿងហ្នឹងយកទៅបកស្រាយអត់ស្ដាប់បណ្ដោយអញ្ចឹងណាគេបាន2ហើយចូលចិលនិយាយវិញឆ្ងាយបាន2ហ៎បានប៉ែងជើងរឿងហ្នឹងតែកំណាងដែរប៉ែងជើងវាអត់សម្រាប់ព្រៃជីកនៅទៅទៅមុខអញ្ចឹងអ្នកចូលរួមនៅទៅចូលរួមអញ្ចឹងញោមឆ្ងល់ហើយហេតុបានព្រៃជីកច្បាច់ប្រកបឲ្យតាមវត្តជួយគូស្គរប្រកបស្ថាប័នមួយមួយចូលរួមបើប្រើពលរដ្ឋបានប្រើបាត់ហើយបន្តែវាប្រើកើតពលរដ្ឋវាប្រើកើតតាមប៉ិតរឿងប្រយោជន៍ជាតិអញ្ចឹងបានច្បាច់ត្រូវប្រកបទេបើពលរដ្ឋនឹងប្រើការបានមិននាំគ្នាអបអសាទៅឯងបាត់ហើយប៉ុន្តែមកវារត់នឹងរត់កំសត់រដ្ឋដែលផ្ដាច់ការយល់ចិត្តពីពលរដ្ឋដូច្នេះវាប្រកបយកមកជួយទូងស្គរផងបើតែឲ្យពលរដ្ឋវាសោយតែចំអល់ហូតនោះអញ្ចឹងវាប្រកបលោកមិនប្រកបអីទេដូចថាស្នើអញ្ចឹងចោះព្រោះស្ដាប់ជួយចូលរួមណាបើថ្ងៃនឹងឲ្យតនេទៅជួយទូងស្គរជួយឲ្យកជ្រួចហេតុនេះមិនថាហេតុនេះមិនត្រូវធ្វើទៅថ្នាក់នោះតើញោមយល់បានញោមដឹងថាអូវាសង្វេគប៉ុណ្ណាទៅប្រទេសមួយនោះមកពីពលរដ្ឋនោះប្រាកដខ្លះវាមិនបានទៅជួយចូលរួមវាទៅធ្វើកតុងធ្វើស្គរគួយគោះធ្វើកប្លែងលេងចំអកចំអននេះអញ្ចឹងណាធ្វើយ៉ាងដល់ពេលចង់វាប្រើលោកតាមវត្តជួយអបអរផងមិនសតទេមិនរឿងលេងសើចណាញ៉ឹងគេបានពីរហើយគេបានប៉ែងជើងហ្នឹងតែប៉ែងជើងអត់សម្រេចឥឡូវបានណាបានហែកបាក់ទី3បានមួយទៀតបងនេះអាទី3នោះបើនិយាយទៅខឹងច្រើនោះខឹងថ្មទៀតទី3គណៈបកដែលគាត់ធ្លាប់ប្រឆាំងរដ្ឋនោះគាត់សាប
ក្អកលេងសៅលើហើយក្អកតាំងពីនាយករដ្ឋមន្ត្រីហ៊ុនសែនមកដល់ពេលមកដល់កូនគាត់ទៀតក្អកវាកើតសលេងចិត្តសាបទៅសាបទៅអ្នកស្រុកចិត្តភ្លេចដល់ពេលយើងមិនដឹងរោហេតុអីឲ្យគេនៅចាំខ្លួនរោហេតុអីឲ្យគេនៅទៅគ្រប់គ្រងនៅទៅនេះមានរយោហេតុនៃការឈឺចាប់ហ្នឹងអញ្ចឹងអ្នកក្បែរចនិតរបស់គាត់ក្នុងក្រុមនេះគាត់នឹងជាបញ្ញុះទៅបាតកម្មដួលឥឡូវលែងគ្រប់គ្រងការបាតកម្មនឹងបានណាដំបូងដៃថារឿងប្រេចិចគ្រប់គ្រងដកដល់ពេលលើកបដានៃការបាតកម្មថាខ្លះថាហ៊ុនសែនអើយចុះចេញទៅអីណាដួលតកូលនេះដួលតកូលនោះឬក៏ចូលដល់ពេញមាត់ណាចូលដល់រឿងដួលរត់បណ្ដោយយកបងខ្លាចដេះជាគំរូអញ្ចឹងឃើញគេខ្លាចនេះដំបូងដៃកូនម្ងកូនម្ងនៃបាតកោហ្នឹងថាមិនពេញចិត្តចំពោះ CLV តែប៉ុណ្ណឹងដល់ពេលយូរភ្លេចគ្រប់គ្រងខ្លួនឯងអាអ្នកនាំមុខវាចិត្តរំកិលអង្កលទៅអង្កលទៅឥឡូវចូលដល់ពេញមាត់ហើយចូលតិចហើយចូលដល់រឿងផ្ដាល់រដ្ឋាភិបាលយកតាមគំរូបងខ្លាចដែរហើយខ្ញុំត្រូវដឹងណារដ្ឋាភិបាលមួយដែលជាប់ដោយការបោះឆ្នោតទៅបីថាការបោះឆ្នោតនោះពេញចិត្តឬមិនពេញចិត្តឬថាខ្ញុំយល់ថាវាពិរោធអីក៏ដោយតែព្រះមហាក្សត្រទទួលស្គាល់ហើយតែរដ្ឋធម្មនុញ្ញទទួលស្គាល់ហើយគឺស្របច្បាប់ហើយដល់ពេលយើងទៅបាតកម្មហើយដាក់បដាដាក់គោលបំណងថាបដូររត់ស្មើនឹងក្បត់ជាតិអាឯងស្រឡាញ់ជាតិសោះហ្នឹងទៅបាតកម្មនោះខ្លាចជនក្បត់ជាតិដោយស្របច្បាប់អត់ខុសច្បាប់ទេដូច្នេះឧទាហរណ៍ណាឧទាហរណ៍ថាបើបាតកម្មហ្នឹងមិនមែនកើតនៅកូរ៉េទេកើតនៅខ្មែរចុះគឺជាបាតកម្មដែរក្បត់ជាតិហើយបើទៅយ៉ាងវិញអញស្រឡាញ់ជាតិតើកូនឯងមិនថាយ៉ាងអើស្រឡាញ់ជាតិមែនប៉ុន្តែឯងឆ្លើយតបចំពោះរដ្ឋាភិបាលអីរដ្ឋាភិបាលដែលជាប់ឆ្នោតស្របច្បាប់ដែលអន្តរជាតិទទួលស្គាល់ដែលគោលការណ៍ច្បាប់ទទួលស្គាល់រួចហើយដែលឯងចង់សើរើឯងត្រូវសើរើមុនបោះឆ្នោតមកបើឥឡូវជាប់ឆ្នោតបារាយដូច្នេះរដ្ឋាភិបាលស្របច្បាប់បារាយតាមផ្លូវច្បាប់ណាមិនមែននិយាយឆានកាក់ញោមទេទោះបីថាញោមពេញចិត្តដែរប៉ុន្តែស្ដាប់ឲ្យបានតាមផ្លូវច្បាប់គឺស្របច្បាប់ហើយដល់ពេលឯងទៅប្រតិកម្មទៅផ្ដួលរដ្ឋាភិបាលស្របច្បាប់វាមានន័យថាម៉េចមានន័យថាក្បត់ខ្លាយជាក្រុមបះបោដាក់តាន់ណាទីថាអាត្មានឹងនិយាយរឿងកម្មជើងមិនកម្មជើងចុះនិយាយយល់តាន់ឬមិនតាន់ហើយឧទាហរណ៍ណាប្រសិនបើរូបភាពនៃការបាតកម្មនឹងកើតឡើងមែនកើតឡើងមែនគេមានសិទ្ធិស្របច្បាប់ក្នុងការបង្ក្រាបហើយបើរដ្ឋនឹងអនុគ្រោះមេតាយល់ថាពលរដ្ឋមិនយល់អីចាញ់ការប្រយុទ្ធគេក៏គ្រាន់តែខាត់ខាត់នឹងទៅរុញបងប្អូនទៅផ្ទះវិញកុំណាស្កាត់ផងចាប់ផងតែលោតាចាប់តែណាមួយខ្ចីដៃប្រយុទ្ធឲ្យកើតជាអំពើហឹង្សារដ្ឋាភិបាលអាចបាញ់បានបណ្ដោយបាញ់ប្រក្រាបក្រោមហេតុផលថាជន់បះបោផ្ដួលរដ្ឋាភិបាលស្របច្បាប់អញ្ចឹងគេបាញ់ចំបាញ់ក្បាលភោងគាត់ដល់20នាក់អញ្ចឹងទៅក៏ស្ងាត់ទៅវិញទៅមានអីទេហើយស្របច្បាប់ទៀតហ៎ឯងនឹងងាប់ស្របច្បាប់ទៀតមិនមែនងាប់ខុសច្បាប់ទេងាប់ស្របច្បាប់ដល់ពេលយ៉ាងផលទី3ឥឡូវនិយាយខ្ញុំយកឡាទី3បានហើយបានទៅណាបានទៅអ្នកដែលគេផ្លិចចោលគាត់ខ្លាចគេផ្លិចគាត់បានអានោះជាហេតុទៅធ្វើឲ្យគេនៅចាំថាអូនឹងមានចលនាប្រឆាំងអីចឹងបានអានឹងហើយបាន3ដែរតាបាន3ហ៎នៅមានអាទី4ទៀតប៉ុន្តែអាទី4នោះដូចចង់ហ៊ាននិយាយទេខ្សឹបគ្នាយើងអាត្មាខ្សឹបតាមអនឡាញទៅចុះអតីតកាលកន្លងមកប្រវត្តិសាស្ត្រណាសម័យណាក៏គេខ្ចីដៃខ្មែរដើម្បីផ្ដួលរត់របស់ខ្លួនដែរមិនដែលរំលងបាន10ឆ្នាំទេរដ្ឋាភិបាលដឹងតែដួលម្ដងតន់អត់ខ្ញុំនេះណាគេថាខំស្រាវជ្រាវធွာយកចិត្តទៅស្ដាប់អីយកចិត្តទៅផ្សាយធွာយីតា
អញបានហៅឯងស្ដាប់ទេអាទាំងគួតឯងស្ដាប់ក៏អត់ទៅនិយាយទៅឲ្យអ្នកនេះស្ដាប់តើភ្លើចឹងឲ្យវាងាប់ទៅនិយាយនេះទេរឿងធွားនឹងមានម៉ោងយ៉ាងនេះតើនិយាយមកកណ្ដោមានឯងតែឮកុំភ្លេចបាតកម្មផងណាបានគេបាញ់ចំពងចំក្បាលនេះកំពុងនិយាយទី4ឯងស្ដាប់គេលោកឯងខ្មែរឯងនិយាយស្ដាប់ទី4ណាឧទាហរណ៍ញោមឧទាហរណ៍ទេអានឹងយើងអាចធម្មតាយកឧទាហរណ៍ទៅមិនដឹងថាម៉េចណាឧទាហរណ៍ឲ្យគិតទេសម័យសង្គមរាស្ត្រនិយមគេប៉ែងជើងម្ដងដាច់សេនុទុំឈ្នះដួលក្រាំងដល់ពេលសម័យសាធារណរដ្ឋចូលមកពួកបរទេសទៅរួមដៃជាមួយខ្មែរក្រហមបដួលសាធារណរដ្ឋម្ដងទៀត2ដល់ពេលសម័យពលពតញោមសម័យពលពតមកដល់គេបដួលពលពតមួយទៀតម៉ានដងហើយបើនិយាយពីមុនបើនិយាយពីមុនបារាំងនិងបារាំងទៀតថែមទៅ5ដងហើយតែគេប៉ែងជើងបើគិតពីវត្តសាស្ត្រថយក្រោយតាំងពីឧដុង្គតាំងពីលង្វែកតាំងពីណាមកគេប៉ែងជើងតែអញ្ចឹងឥឡូវយើងនិយាយវិញឆ្ងាយពេកតាមមិនទាន់មុនបារាំងចូលមកគេហែកប្រទេសចេញជា2ណាបារាំងចូលមកឆ្នាំ1960អូខ្ជិលនិយាយវត្តសាស្ត្រវិញឆ្ងាយនិយាយខ្លីៗតែនិយាយឆ្នាំចេះចប់បារាំងចូលមកអសងខាងវិធីអាកើតដល់ពេលយុវវិញនៅក្រំគ្រឿងចាំចិត្តឈឺចិត្តធ្វើមិនដេញបារាំងចេញបានទីផុតទៅបង្កើតចលនាបដិញបារាំងចេញដើម្បីចូលគ្រប់គ្រងម្ដងស្រុកយើងមានភពវាសនាទៅក៏ទទួលបានឯករាជ្យតាំងបថុយបឋានឯករាជ្យយើងដែលយើងបានមក9វិជ្ជាការនោះណា53នោះណាបានមកទាំងតដាប់ក្ដួសបានមកទាំងចៃដន្យនេះថាយ៉ាងចោះប៉ុន្តែលើគុណសម្បត្តិឲ្យព្រះមហាក្សត្រទៅតាមពិតទៅមកពីស្ថានភាពពិភពលោកពេលនោះអំណោយផលទេបារាំងកាញ់ដៃជប៉ុនជប៉ុនផ្ដួលបារាំងបន្ទាប់មកជប៉ុននោះត្រូវបានគេផ្ដួលវិញទៀតចាញ់ចក្រាមនោះណាដល់ពេលបារាំងចូលមកលើកទី2គាត់ចូលមកគាត់ខ្សោយត្រាច់ដល់ពេលយើងខ្មែរយើងក៏បានឯករាជ្យទៅគាត់ចូលមកម្សាទៀតចូលមកអត់ខ្លាំងយើងក៏មានឱកាសប្រកាសឯករាជ្យទៅព្រះបាទនរោត្តមព្រះអង្គនាំខ្មែរបានឯករាជ្យទៅនោះមកទុំនរោត្តមអីព្រះបាទសេនុណានរោត្តមសេនុចៃលោកខ្ញុំចន្លោមជាមួយព្រះបាទនរោត្តមពីមុនបានមកទាំងបថុយប្រឋានថាយ៉ាងចោះចាត់ទុកថាជាគុណសម្បត្តិរបស់ខ្មែរប៉ុន្តែបានមកខ្ញុំត្រូវដឹងអាតកៅក្នុងស្រុកវាទៅណាទេវាក្តៅចិត្តនឹងព្រះបាទនរោត្តមសេនុទៀតវាបង្កើតគណៈបកផងបង្កើតចលនាផងប្រជែងមួយបាទនរោត្តមសេនុឲ្យដួលតែព្រះអង្គអត់ដួលទីបំផុតព្រះអង្គដួលដោយសារអីដោយសារគេកេះនាំទៅជួយកុម្មុយនីសទៅឆេះប្រទេសដួលដោយសារនោះវិញប្រទេសក៏ឆេះបាត់ទៅដួលបាត់សាធារណរដ្ឋកើតឡើងប្រមូលមនុស្សដើម្បីរៀបចំស្រុកទេសាថ្មី75 79អង្គរៀមសត70 75ណា70 75ពេលនោះអាញោមបរទេសនោះគេទៅពង្រួមមនុស្សកចោះកចូលនៅព្រៃទៅរួមដៃមួយខ្មែរក្រហមពីណាបែណីមកបង្កើតចលនាហើយខ្មែរចូលព្រៃមកបដួលសាធារណរដ្ឋចលបាត់ទឹកភ្នែកតាលុនណុលជាជនហោះទៅអាមេរិកទ្រង់ស៊ីសវត្តនោះអត់ទៅណាទេសុចិត្តស្លាប់នៅទូនពេញម៉ែក្រហមទៅចាប់ដល់ទូននោះយកទៅបាញ់ចោលបាត់ទៅដល់ពេលខ្មែរក្រហមចូលមកខ្មែរក្រហមនោះបដិវត្តលូតផ្លោះក៏ពិតមែនតែខ្មែរក្រហមដូចថាបាក់រឹងដែរពលពតអៀងសេរីឃីវសំផនជាដើមនោះគាត់ថាអញគុំមនេះមែនតែអញគុំមនេះស្លាប់ណាទេដល់ពេលយ៉ាងទៅគេចង់រុញគាត់ឲ្យបង្កើតឥណ្ឌូចិនគាត់ព្រមច្បាំងគ្នាមួយខាងកើត
ទីផុតគេបដួលឯងចោលទៀតមកចំនួនណាដែលគេមនុស្សដៃមិនទាន់បាន10ឆ្នាំសង្គ្រាមម្ដងមិនទាន់បាន10ឆ្នាំសង្គ្រាមម្ដងខ្ញុំគិតមើលកម្លាតគ្នាសង្គមរាជនិយមមកសាធារណរដ្ឋមិនទាន់បាន10ឆ្នាំផងសង្គ្រាមសាធារណរដ្ឋមកពលពលមិនទាន់បានសង្គ្រាមតែចាប់អំពីផុតពីពលពលនោះទៅមកតឡូវនោះទោះបីថាដឹកនាំអញ្ញាថ្ងៃមានអំពើពុករលួយដែលយើងមើលឃើញគ្រប់គ្នាណាមន្ត្រីអប្រសិទ្ធភាពយើងមានរឹកពីមហានខែងតែមានបរទេសគេយកព្រៀបគេអីយើងឃើញយ៉ាងម៉េចលាក់ចិត្តទេប៉ុន្តែមកអំពីភាពដណ្ដាបនៃប្រវត្តិសាស្ត្រវាអាក្រក់អញ្ចឹងតែទោះជាយ៉ាងណាក៏ដោយតាំងពីនោះមកតឡូវអត់ទាន់មានសង្គ្រាមទេណាបន្តថ្ងៃហ្នឹងដូច្នេះគេតែងផងឲ្យមានសង្គ្រាមម្ដងទៀតហើយដើម្បីមានសង្គ្រាមម្ដងទៀតធ្វើម៉េចទៅដើម្បីមានសង្គ្រាមម្ដងទៀតទៅធ្វើម៉េចយ៉ាងអាត្មាកំពុងនិយាយទី4ឧទាហរណ៍ឧទាហរណ៍យើងមានក្រុមមនុស្សបកើតទៅជាបុយទុខ្មៅយើងងើបបងប្អូនយើងដល់ពេលហើយដល់ចាំកាលទៀតយកភាពឈឺចាប់ដែលពលរដ្ឋមាននោះណាជាដើមទុនបុយថាបើនៅខ្មែរនោះក៏មានអ្នកងើបដែរអាចជាថាសិនទៅដូចថ្មីថ្មីខ្ញុំដឹងឯងមានក្រុមភ័យខ្លះដែលមិនស្គាល់មុខថាជានរណាហ្នឹងបានក្លែងលិខិតរបស់អគ្គស្នងការនគរបាលជាតិភ្នំពេញហ្នឹងក្លែងខ្លួនឯងហ្មងថាប៉ូលីសទាហានយោធាក្នុងស្រុកខ្មែរហ្នឹងក៏ពេញចិត្តដែរគេត្រៀមចូលរួមបាតុកម្មដែរកសេខ្លួនឯងយ៉ាងហ្មងហើយអគ្គស្នងការនគរបាលជាតិហ្នឹងបានចេញមុខបដិសេធភ្លាមតែម្ដងកុំឲ្យច្រឡំតាន់កសេយកអាហ្នឹងហើយយកទៅផ្សាយតគ្នាដាក់ក្នុងក្រុម Telegram ផងដាក់នេះដាក់នោះផងដើម្បីអីដើម្បីប្រយុទ្ធឲ្យខ្មែរនៅហ្នឹងឲ្យយល់ថាលើហ្នឹងក៏មានមន្ត្រីយោធាហ្នឹងគេងើបក្នុងរឿងហ្នឹងដែរវាលាដល់ហើយឧទាហរណ៍ណាខ្ញុំឧទាហរណ៍អាចយើងនិយាយបែបបោកដកឯងឧទាហរណ៍ថាសាប់តែយើងពលរដ្ឋនៅខ្មែរយើងហ្នឹងសាប់តែជឿថាអូមានមន្ត្រីអីចឹងដែរអញទៅដែរសិនព្រៃឱកាសមកដល់ហើយដល់ពេលងើបទៅវាមិនដឹងអាណាជាណីកំដៅអតសញ្ញាណបានសាប់តែមានមន្ត្រីមកមែនមានមន្ត្រីខ្លះមកមែនអាចជុំមានសាសផ្សេងគេធ្វើមន្ត្រីខ្លះដែរមានពលរដ្ឋនៅខ្លះដែរអញ្ចឹងនឹងកក់ក្រក់ឯនឹងកក់សវានៅឡំគ្នាក្នុងនាមជាខ្មែរក្នុងនាមជាខ្មែរយើងស្អប់ការដឹកនាំនឹងយើងអីទៅឈុលដល់ពេលនោះវាខ្លាយទៅជាការជុលគ្នារវាងរដ្ឋាភិបាលស្របច្បាប់ប្រើពាក្យហ្នឹងណាជាមួយនឹងអ្នកគ្រប់គ្រងរដ្ឋាភិបាលដោយថ្មាជាដើមគ្រប់គ្រងអញនៅខាងរដ្ឋហើយអញនៅខាងឈួតឯងទេអញ្ចឹងរវាងរដ្ឋាភិបាលស្របច្បាប់ដែលមានអំណាចពេញដៃមិនមែនដូចយាយបាំងឡាដេសទេណាកុំច្រឡំលើងទៅហ៊ានអាវុធមានទាំងអស់ជាមួយនឹងពលរដ្ឋដែលឆ្លាញ់រដ្ឋាភិបាលដែលយល់ក៏មិនតិចដែរពីភាគីហ្នឹងត្រូវជុលជាមួយនឹងបាតកោក្នុងស្រុកខ្មែរជាមួយនឹងអ្នកនៅពីក្រោយខ្នងឯនោះកំឡុងរៀងក្រនបើដែរមានប្រដាប់អាវុធដែរមានគេលុបហុចមកដែរដល់ពេលនេះក៏មិនណយដែរដូច្នេះមិនមែនមួយថ្ងៃពីរថ្ងៃជាប់ទេវាយថា5ឆ្នាំបានហើយរៀបដូចកាទេលលឺឆាញ់សំដូចបំណងដែលឯងរាល់គ្នាចង់បានដែលឯងលេង Facebook សក់ស្រួលដេកសក់នោះចង់សាក់មើលណាតែមិនបានគិតថាផលទុកមុនយ៉ាងម៉េចដើមឈើនោះស្អីមានតកូវមានអីមកលុបជ្រោកបានបើវាចេះតែតកូវធ្លាក់ចំមួយពេលអត់បានកាប់ចោលណាដាំថ្មីយំបានវិភាគមុខមុនថាអឺបើយើងកាប់ចោលទៅដួលក្រាំងទៅចុះអាមុនទ្រាំមកដើមឈើថ្មីដុះនោះចន្លោះពេលនោះយើងនៅណាទៅយើងនៅកដាលវាលទេតើមានស្អីមកច្បាច់តកោយើងស៊ីពាក់កដាលផ្លូវទេវាបានគិតអីនឹងខ្លីៗដល់បើយើងចេះពុះជ្រោលទៅស្នេហាជាតិបែប
ពុលខារបើកបែបពុលបាកាសអីចឹងផឹកអានឹងច្រើនវាចេះពុះពុះចឹងអើតោះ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 ច្បាំងគ្នាទៅរៀបដូចកទេផលក្រក់ទី1ដល់ពេលទី2គូថោះថាបើឯងច្បាំងទៅឈ្នះគ្នាឯងវាក្រាន់ដែរមិនដឹងថាណាជួយតើតាមន្ត្រីគ្រប់គ្រងថាបើរត់ចោលស្រុកអស់ផ្លាស់ក៏ងាប់ផ្លាស់ក៏អីដួលលុបអស់ណាថ្មាយនឹងងាប់អស់ហើយឯងឈ្នះជ័យយោជ័យយោបញ្ហានៅត្រង់ថាតើឯងយកស្អីទៅរៀបចំការដឹកនាំរត់ថាថ្មីបានត្រីវាណាដឹកនាំត្រូវសាងពីដៃទៅទេថាថ្មីឯងដើម្បីបានប៉ុណ្្នឹងដូចឥឡូវនឹងចំណាយពេលប្រហែល8ដល់30ឆ្នាំតិចផងឲ្យបានដូចឥឡូវនេះ30ឆ្នាំណាឯងត្រូវចំណាយសាងថាថ្មីដល់ពេលផលអក្រក់ទី3ថានាំមុខឯងនោះដែរចេះនិយាយភាសាឯងស្រាច់នោះវារៀបចំរដ្ឋាភិបាលឲ្យវាដាក់គ្នាវាតែម្ដងពេលនោះប្រទេសយើងនោះខ្ល้ายទៅជាប្រទេសគេមួយដែលលែងមានកុកសសត្វតកុកក្រក់អូពួកកុកក្រក់នោះវាស្រដៀងកុកសទេវានៅបន្លំមួយកុកសតែសម្រេចវាដូចកុកសដែរគាត់ថាចំណងចំណូលចិត្តនិងចំណៃវាដូចគ្នាគោលដៅគោលដៅគ្រប់គ្នាយ៉ាងវាគ្រប់គ្រងប្រទេសឯងទៅស្របច្បាប់ចុះឯងរាល់គ្នាដែលអ៊ូអូថ្ងៃហ្នឹងទៅណាទៅនៅយមរាជទៅឆ្លោះមួយអញនៅក្នុងទៀតទៅជេរគ្នាក្នុងទៀតអញប្រាប់វាតាំងពីនៅកើតមនុស្សអញប្រាប់វាមិនស្ដាប់វាគិតទៅជេរឯងឯងនិយាយរឿងអក្រក់ស្ដាប់វាដេញឯងទៅអប់រំចិត្តឥឡូវងាប់មកជួបអញទៀតថ្ងៃយកឯងមិនទៅនៅរស់ឲ្យឆ្ងាយខុសគេឯងតិចផ្ទះក្បែរគ្នាច្បាំងគ្នាក្នុងទៀតទៀតខ្លាញ់នៅក្នុងទៀតភ្លើកំកើតក្បែរហ្នឹងកើតឆ្ងាយកើតឆ្កែដូចគ្នាក៏ទៅកើតឆ្កែឆ្ងាយតិចងងពេកតែឆ្លងគេបកកើតក្រុមមួយកើតក្រុម Telegram ស្មាចូលទៅតែអត់ថាម៉េចអត់ស្ដាប់ជិយោជិយោនោះថ្ងៃទីប្រហែលថ្ងៃទីប្រហែលអើឆែកមើលផងអាណាដឹកមុខឯងគេថាអត់មានអ្នកនិយាយត្រង់ស្ដាប់ណាហើយគាត់តិចថាស្មាននិយាយលេងចុះណាគេដឹកមុខឯងឯងដឹងមកណាគេដឹកមុខហើយឧទាហរណ៍ដូចអ្វីដែលអាត្មានិយាយណាដូចអ្វីដែលអាត្មាភាកសពងើបងើបទៅមានអ្នកងើបដែរអីឆៃដនមានមន្ត្រីងើបដែរមន្ត្រីណាមន្ត្រីមន្ត្រីមកពីណាមានពលរដ្ឋចូលដែរឯងស្មានតិចណងមកពីណាមកណោនិយាយខ្មែរច្បាស់ខ្លះច្បាស់ខ្លះបងប្អូនយើងដល់ពេលហើយចាំកាលទៀតសពកោតជាការបន្ទោសគ្នាទៅមើលថាប្រងតំណងចាញ់ប្រាស់ខ្លួនរត់បាត់ទៅអានោមមុខដល់ពេលអាននៅសើអពូមិញក្រាបដូចកទេលហើយស្របច្បាប់ទៀតតន់នេះដែលអាត្មាថានៅចាញ់តកល់គេនឹងកតាធំបំផុតកើតចេញវាមិនទៅស្ដាប់អីឃើញតែស្រឡាញ់ជាតិយ៉ងទេបើរុកកឡោតវាសួរមើលវាអានសភុប្រហែលវាដែរស្ដាប់ណានាគេនិយាយពេញវីដេអូដែរទេវាដែរតាមដានភេកក្រសួងឬក៏ផ្លូវការណាខ្លះគឺអត់រស់នៅតែនឹងភេកខ្លីខ្លីដែលគេដាក់ភ្លេងចូលចូលនោះពេលវេលាដល់ហើយនេះទៅណាឯងចង់ទៅស៊ីបបោដូចមុនមែនអាចដល់ហើយអញ្ចឹងផលទី4នៃការបាតកម្មផលទី3ផល3ដែលកើតនៅកូរ៉េបើហ៊ានបាតកម្មនៅខ្មែរខែមផលទី4គឺបានជុលគ្នាងាប់ខាងម្នាក់បើថាឯងឈ្នះណាឯងប្រកែមិនដឹងបានតបមកពីណាទេតបងឹតឯងត្រូវរៀបចំស្រុកសាថ្មី30ឆ្នាំដល់ពេលផលអក្រក់ទី3គេជាម្ចាស់អញងាប់ចោលបាត់ហើយយ៉ាងអើយតណ្ណាចេះដាក់ profile ខ្មែរនិយាយភាសាខ្មែរខ្មែរស្រឡាញ់ខ្មែរឲ្យតែគេចេះតែលើកពីចំណុចឈឺចាប់យកមកនិយាយ
អាចឈើចាប់នឹងយើងចាំបាច់ឲ្យគេលើកទៅអីញោមគ្រាន់តែចេះឈើចាប់នឹងឈើចាប់តែខ្លួនឯងចាំបាច់គេលើកស្ដាប់អំពើពុករលួយយើងចេះមើលខ្លួនឯងទៅតើទទួលស្គាល់ទៅថាដឹកនាំនៅមានអំពើពុករលួយទៀតអសកម្មរបស់មន្ត្រីឬក៏កេងចំណេញមនុស្សអាក្រក់ឲ្យវាអញ្ចឹងពូស្រុកវិញអញ្ចឹងប៉ុន្តែសួរថាយកអានឹងជាហេតុដើម្បីឲ្យកើតទៅជាសង្គ្រាមទេបានអានឹងជាហេតុសាងភាពឈើចាប់រហូតដល់លែងគុំក្រងបានរហូតដល់លែងគិតថាមានអ្នកខ្ចីដៃឬមិនខ្ចីដៃលែងខ្វល់ហ៎ចង់តែឈ្នះចិត្តអញ្ចឹងឯងឯងឈ្នះចិត្តហើយឯងស៊ីចិត្តមិនកើតទេតែឯងថាធ្វើឈ្នះចិត្តហ្នឹងណាខ្លះខ្ញុំអេមិនខ្វល់ទេខាងឈ្នះចិត្តអើទៅវិញឯងដេកអោបចិត្តហ្នឹងឯងឈ្នះហើយហើយមិនទៀតមិនទៀតនឹងខ្ទេចប្រទេសអង្គទៅចង់បានជាគេនិយាយតដែលនោះណាថារឿងលំនឹងប្រទេសរឿងសន្តិសុខរបស់ប្រទេសរឿងសន្តិភាពរបស់ប្រទេសគេមានសម្ដៅយកសន្តិភាពនោះមានផ្ទះដីគ្រប់គ្នាមិនសិនតែជាក់មានលុយចាយអត់អំពើពុករលួយមានសម្ដៅយកយ៉ាងនេះសម្ដៅយកស្រុកមិនកើតសង្គ្រាមសន្តិភាពក្នុងទីនឹងនោះបានជាគេចេះតែពោលថាសន្តិភាពវាមានតម្លៃសន្តិភាពវាមានតម្លៃសន្តិភាពវាមានតម្លៃបើគ្មានសន្តិភាពជាគ្រឹះទេមិនអាចទៅកើតអ្វីផ្សេងបានទេសន្តិភាពវាមានតម្លៃឯងយល់អត់បានខ្លះគាត់យល់សន្តិភាពនោះទេដូចថាគាត់ចាញ់ក្តីអញ្ចឹងទៅគាត់ខឹងណាសន្តិភាពម៉ែវាអីអញឡើងក្តីចាញ់តែរហូតបាត់ដីយកមិនទាន់បានវិញអានោះមិនមែនសន្តិភាពគេមិនតម្ដៅយកយ៉ងទេតម្ដៅយកថាគ្រប់គ្រងស្រុកនោះមិនឲ្យកើតសង្គ្រាមយើងក្រយើងមានគ្រួសារយើងទោះបីយើងឆ្លោះគ្នាក៏កុំឲ្យគេលោកដៃបានពូថោថាបើឯងជាសមាជិកគ្រួសារពិតប្រាកដឯងឆ្លោះជាមួយគ្រួសារកើតរឿងមិនសុខចិត្តនឹងគ្រួសារតើវាជាមូលហេតុដែលឯងត្រូវឲ្យបើកដៃឲ្យគេចាក់ចកេះពីក្រោយទេបើឯងមិនដឹងមិនអីណាអានឹងស្ដាប់គេទៅគេដឹងតែបើឯងដឹងហើយឯងនៅតែថាអញមិនខ្វល់ទេតែឯងជាសัตว์អីនិយាយទៅរកខ្មែរទេអត់និយាយទៅរកសัตว์ផ្សេងទេបើមិនដឹងទៅអើក៏ស្ដាប់គេទៅចង់បន្ទោសក៏ពិបាកដែរពួកគាត់ដឹងមែនតែបើដឹងថាគេខ្ចីដៃគេប្រវត្តិសាស្ត្រមកយ៉ាងមិនកល់របស់គេយ៉ាងមិនហើយឯងនៅតែមិនខ្វល់នេះឯងដឹងតែចង់ឈ្នះតែឯងសัตว์អីខ្ញុំថាឯងជាណានាឯងខ្មែរទៅជាតិអីនៅភូមិណាសួរថាឯងសัตว์អីយ៉ាប់ណាស់ហើយណាត់គ្នាហ្នឹងថ្ងៃទីប្រមាណនេះទី8ហ្នឹងទីអីម៉ានហ្នឹងអញសង្ស័យហើយអ្នកនាំមុខណាត់ហ្នឹងអត់ដែលមានអត្តសញ្ញាណប្រកាសទេញោម Facebook ក៏អត់ប្រកាស Telegram ក៏មិនដឹងជាណាអញតាមមើលអាណាគេនាំណាត់ហ្នឹងវិញអ្នកនាំណាត់ដឹងនៅណាទេអាក្បាលម៉ាស៊ីនស្មោលចំណែកអ្នកចូលរួមឯងច្បាស់ចេះមួយចោះយើងតែអ្នករត់ទីក្លោកង3អ្នកលក់ចាប់ពួយអញ្ចឹងណាឬក៏កូនរបស់ញោមនឹងអត់ដែលបានសិក្សាអីល្អនោះអាងតែប្រឹងអញស្រឡាញ់ជាតិឯងបួសហើយធ្វើដល់លោកឯងមិនស្រឡាញ់ជាតិហើយអញអញ្ចឹងគាត់ចេះពោលតែប៉ុណ្ណោះមានយល់អីគាត់ឯងស្រឡាញ់ជាតិយ៉ាងម៉េចទៅបើឯងដើរក្នុងគំនូសទៅត្រូវទៅទៅត្រូវចង់ខ្លាញ់ស្រុកដោយវិធីណាឯងចូលរួមក្នុងវិធីនោះដែលដឹងខ្លួនតើមានឈ្មោះស្រឡាញ់ជាតិយ៉ាងម៉េចនេះថ្ងៃ8 18ទៀតអើប្រឹងទៅគេលោកបានមកដឹងអញ្ចឹងទៅបានដូចតាណាថានោះប៉ុន្តែបើរត់គេដឹងមុនរត់គេនេះមុនគេមិនឲ្យកើតទេឬថាបើវាកើតតូចមិនអីណាទី1មិនឲ្យកើតទី2កើតតិចតួចហាមគាត់ទៅវិញអីអញ្ចឹងទៅយ៉ាប់ណាស់ញោមមានកំហុសអីក្រៅទៅពីរឿងចរិតរបស់យើងទេណាញោមពិភពលោកទ្រឹស្ដីដូចតែគ្នាទេតែមួយកែស្រុកមួយឬកែចរិតរបស់មនុស្សសិនយើងខ្វះចរិតសិក្សាខ្វះសុភ័ក្រវិនិច្ឆ័យខ្វះចរិតតាមដានរស់នៅក្នុងការប្រើស្រឡាញ់ស្អប់ធំពេកមិនចេះខ្លាំងខ្លែងមិនចេះឃុំក្រងចិត្តមិនចេះមើលឋានៈគួរមិនគួរមិនស្គាល់ថាអ្វីណាសំខាន់មិនសំខាន់មិនចេះអត់ធន់មិនចេះទ្រាំ
ខ្លួននៅប្រើតអារម្មណ៍ដូចរឿង CLV ហ្នឹងតាមពិតទៅវាអស់ពេលនិយាយចាំមានពេលក្រោយចាំនិយាយទៀតចាក់ខោវិស័យរបស់រដ្ឋគេមិនចង់ក៏ដោយឲ្យ3 4ខែហ្នឹងវាស្ងាត់ទេពួកស្រុកយើងវាព្រៃវាតបោរ៉ែវាតបោធនធានបើយើងទុកដូចឥឡូវហាមបរទេសវាអត់កើតចូលជីករ៉ែផងចូលបកកើតអបគមផងរត់ពុនគ្រឿងញៀនផងកាត់ព្រៃផងហ្នឹងគាត់វាមិនឯព្រំដែនខាងគេសិតមនុស្សនៅកក់កញ់ឯព្រំដែនខាងឯងស្ងាត់ដូចចោចង់ទៅមើលប្រគល់ព្រំដែនឯងម្ដងទោះជីកទៅប្រទេសគេបានមើលកើតវាមកវិញដល់ពេលយ៉ាងវាធ្វើផ្លូវឥឡូវធ្វើផ្លូវបានសម្រេចហើយធ្វើផ្លូវក្បាត់តាមព្រំដែនចង់ជីកឡានទៅលេងក៏ទៅទៅត្រូវការទាញប្រជាពលរដ្ឋឲ្យទៅនៅក្នុងឲ្យទល់មុខគ្នានៅក្នុងបានវាមិនបាត់ដូចព្រំដែនយើងប៉ោយប៉ែតនឹងថៃអញ្ចឹងណាត្រូវការធ្វើអញ្ចឹងឲ្យដូចបាវត្តឲ្យនឹងខ្មែរអញ្ចឹងត្រូវការឲ្យខ្មែរយើងទៅនៅក្នុងដែរប៉ុន្តែមិនដឹងគេរកវិធីសាស្ត្រណាឲ្យខ្មែរទៅនៅបើនៅតែប្រើអញ្ចឹងអាខ្លះវាចេញយោបល់ថាបើរដ្ឋចង់ឲ្យពលរដ្ឋទៅនៅតាមទល់ដែនចែកដីឲ្យពលរដ្ឋទៅចេញមកគោហ្មងឧទោណាឧទោថាបរដ្ឋបានស្ដាប់វាមិនស្ដាប់អាគោហ្នឹងទេដើម្បីឲ្យពលរដ្ឋទៅនៅព្រំដែនយើងចែកដីវាម្នាក់ដល់ហិចតាតាមទល់ដែនឯងស្មានតែចែកដីឲ្យពលរដ្ឋទៅនៅគេយ៉ាងច្រើនវាដាំដលងវាអភិវឌ្ឍឲ្យខើជាជាប់ដាំដលងវាទុកចោលចាំដីឡើងថ្លៃកំណត់ខ្មែរណាបើមិនយ៉ងទេវាយកដីនោះបានសិតនោះក៏លក់ឲ្យយួនដ ாய் ធានទៅឲ្យដីវានៅទល់ដែននោះវាលក់ឲ្យយួនដ ாய் អាសត្វឈួតហ្នឹងឯងដូចគោហ្នឹងណាគោហ្នឹងមិនគោធម្មតាគោតសៃភាសាទៀតចេញយោបល់ឡើងដើម្បីឲ្យពលរដ្ឋទៅនៅទល់ដែនរដ្ឋថាបានឲ្យដីពលរដ្ឋអត់ទេគេត្រូវយកវាអភិវឌ្ឍទល់ដៃសាងរោងចក្របកើតអីបកើតអីទាញពលរដ្ឋឲ្យទៅនៅឲ្យច្រើនហើយដល់ពេលយើងពលរដ្ឋខ្មែរយើងខ្សោយកម្លាំងជាងគេមិនអស់ចិត្តទេយើងទាញបរទេសទៅនៅផងយុទ្ធសាស្ត្របកើតជាគម្រោងវិនិយោគឲ្យបរទេសផ្សេងផ្សេងមហាអំណាចនោះទៅបោះទីតាំងនៅក្នុងផងឲ្យវាជួយការពារហើយខ្ញុំបិទនៃសម័យព្រោះថាបើកន្លែងនោះកើតជាក្រុងណាអាតាមទូលដែននោះ3 4ខែអាភិវឌ្ឍឲ្យទៅជាក្រុងវិញកងទ័ពយោធារបស់យើងក៏ទៅនៅក្នុងដែរប៉ូលីសទាហានមន្ត្រីពលរដ្ឋសាមញ្ញអ្នកមានអក្រទៅនៅក្នុងទាំងអស់ថាមត្រូវមានវត្តនៅក្នុងទៀតដល់ពេលយើងបានវាអត់បាត់អញ្ចឹងបានវាមិនបាត់ចាថាព្រំដែនរស់អាបកគោដែលយើងបោះព្រំដែនងាប់អាបោះមែនត្រឹមត្រូវមែនមាននយោបាយការមែនមានផែនទីយកទៅកកអន្តរជាតិមែនប៉ុន្តែនៅតែប្រៃនោះជាក់ស្ដែងឲ្យមានការពីអីកើតអីនៅតែប្រៃឲ្យហ៊ានចូលឯងឧទាហរណ៍ណាបើគេរីកាមកពលរដ្ឋនៅរីកាថាខ្ញុំឃើញបរទេសនឹងគេលុកប្រៃចូលទៅនោះគេទៅធ្វើអីទេប្រើណាគេទៅប្រៃទៅមើលឯងទៅចាត់ការទៅឯងទៅអត់ស្អប្រៃនោះឯងទៅមើលមិនទៅម្ដងមានជាទុំរុយឯងរុកប្រៃទៅមើលអញ្ចឹងអត់ទេព្រំដែនងាប់វាវិបត្តិអញ្ចឹងទោះបីតែធ្វើលបងក៏នៅតែវិបត្តិដែរនិយាយទេហើយរឿងធ្វើលបងនោះខ្លះចេះតែទាមានដល់ខ្យល់ឯនោះទាធ្វើលបងអាលបងមិនមែនដូចយើងចង់ធ្វើដូចផ្ទះយើងណានឹកឃើញទៅយកធៀងថ្នោតយកអីអញ្ចឹងមកបកលបងគេមិនចេះដាក់ដាំកន្លះម៉ោងហើយអញ្ចឹងដាំលបងឯងធ្វើលបងតោះមកខាងទៀតព្រមបើមកខាងទៀតព្រមមកធ្វើទេហើយឯងគិតលេងមើលវាប្រើមកចាអ្នកឃើញប្រកបងាយធ្វើលបងមានជុលអីផងទៅបីធ្វើលបងដែរបើពលរដ្ឋនៅទេមានយ៉ាងអីទេសູ້ធ្វើព្រំដែនរស់ដូចចាក់ខោវិស័យនោះធ្វើអញ្ចឹងខ្មែរតើនៅអស់ចិត្តទេទីបរទេសទៀតយកចិនតដាក់ទៀតចិនហាមណាចណាបើផលប្រយោជន៍ចិនក៏ច្រើននៅក្នុងអាមេរិកក៏នៅក្នុងដាក់កុម្មុយនីសផងដាក់សេរីផងដាក់អាស៊ានផងដាក់អឺរ៉ុបផងកន្លែងនោះវាទៅជាកន្លែងដែលជាឆ្នាំងបាយបំហាអំណាចវាទៅការពារនៅក្នុងសង្ឃថាពលរដ្ឋឯងដេកអេសពោះមិនបាច់ការពារក៏វាការពារឲ្យដែរញោមមើលប្រទេសណាដែលមានសេដ្ឋកិច្ចបំហាអំណាចនៅក្នុងវាការពារនៅក្នុងអរិយណាប៉ះហេយើងខ្សោយតោះធ្វើចឹង
ដោយប្រវត្តិនៅរោដប់អង្គដួងនៅរោដប់ក្រុមស្អាតអស់នោះហេតុដែរបានហៅបារាំងចូលមកសម័យនោះយើងមិនមានកម្លាំងគេចែកយើងជា2បើមិនហៅគេមកមិនយកប្រទេសបានបារាំងចូលមកភ្លាមបារាំងចាប់ផ្ដើមច្បាំងមួយសៀម1140ច្បាំងមួយសៀម3 4ឆ្នាំក្រុមសៀមព្រមបកគលខេតឲ្យយើងវិញប្រមាណបានដល់ពេលបារាំងទុនដៃជប៉ុនចាប់ផ្ដើមផ្សាយអំណាចចូលមកសៀមមានឱកាសបានខ្ចីដៃជប៉ុនហ្នឹងយកជប៉ុនជាសម្ព័ន្ធមិត្តវាយបារាំងឲ្យបារាំងចាញ់ឲ្យថ្ងៃមួយហ្នឹងគេបារាំងទៅទីក្រុងតូក្យូហ្នឹងបានដាក់សម្ពាធលើទីក្រុងវិឈីគឺបារាំងឲ្យព្រមឲ្យចរចាត្រីភាគីរវាងសៀមហើយនឹងជប៉ុនតូក្យូហើយនឹងបារាំងចាញ់ដៃជប៉ុនដល់ធ្វើម៉េចព្រមចរចាប្រគល់ដីសៀមវិញសៀមយកលួងប្របាងប្រាសាក់បាត់ដបងសៀមរៀបតាមដីតំបន់ទន្លេមេគង្គអស់រាប់ម៉ឺនគីឡូម៉ែត្រយកទៅវិញយកបានទៀតដល់ពេលពិភពលោកប្រែប្រួលជប៉ុននោះចាញ់ដៃវិញអាមេរិកទៅលាក់ក្របៃទៅចាញ់ទាំងគ្រាមបាត់ទៅបារាំងចូលមកថ្មីសៀមក៏អស់ទៅវិញទៀតទៅយើងក៏ទៀមទាបានឯករាជ្យមកបានដីមកវិញមកយើងបានសពថ្ងៃសៀមនៅតែចង់បានរឿងព្រះវិហារឬអីចំពួកគេយកបានតាំងពី1807ឃើញយុទ្ធសាស្ត្រគេខ្ចីដៃអញ្ចឹងយើងក៏ត្រូវរៀនសូត្រយ៉ាងដែរបើយើងខ្សោយយើងមានចិនផងទៅមានអាមេរិកផងទៅចាប់ដៃមួយឥណ្ឌូនេស៊ីទៅអាស៊ានផងទៅអឺរ៉ុបផ្លាស់ទៅបើដីទៅដល់យើងស្ងាត់ទេយើងអាចប្រវត្តនាំពលរដ្ឋទៅនៅជាកម្លាំងទៅសាងព្រំដែនរស់ទៅហើយនាំហាអំណាចទៅនៅនងទៅខាងនោះក៏មានមកដែរដំណើរឆ្ពោះទៅទិសខាងលិចរបស់តាហូជីមីងក៏បញ្ចប់ត្រឹមនងទៅតែបើយើងទុកឲ្យព្រំដែននៅតែប្រែអញ្ចឹងធ្វើតាមគោខ្លះតែចែកដីចែកដីឲ្យម្នាក់10ហិកតាម្នាក់10ហិកតាចែកតាមខ្ញុំសម័យមើលខ្មែរអត់ស្គាល់ចរិតខ្មែរចែកឲ្យម្នាក់10ហិកតាស្ងាត់ផងលក់ក្រោយឯនោះមកចរចាលក់ឲ្យខ្ញុំមិនលក់អស់ព្រំដែនហើយតែលក់ឲ្យគេហើយគេការពារហើយតិចថាយកទៅច្បាំងបានលក់ឲ្យគេតាព្រំដែនណាគេលក់លោកអើយពលរដ្ឋណាមិនដឹងឯងពលរដ្ឋខ្មែរហ៊ានតែឲ្យគាត់ក៏លក់លើលក់ចាក់ប៉ោងលើកុំចូលមិនគាត់ឲ្យយកបោកដូចគោអញ្ចឹងឲ្យចង់ឲ្យគេស្ដាប់ខ្ញុំជាពលរដ្ឋម្នាក់ដែរជាម្ចាស់ឆ្នោតលោកឯងជាមន្ត្រីជាកញ្ចះរបស់ពលរដ្ឋទេមិញក៏មិនស្ដាប់ខ្ញុំផងបើអាត្មាធ្វើយុរដ្ឋមន្ត្រីឯងជាគោហើយអញជាមនុស្សអញស្ដាប់គោហ្មិចឯងដែរឃើញដល់ពីដើមទេមកអាណាគេដែរយកយបល់គោហើយគោនោះបើគោត្រឹមត្រូវថាគោតសៃប្រាសាទមនុស្សឯណាទៅស្ដាប់គោតសៃប្រាសាទវិញចង់គាត់មើលដែលអាត្មានិយាយស្ដីថានោះថាវាមិនចំណោទេវាអត់យល់ដឹងអីទេវាមានតែពីចិត្តបេះដូងមានតែអារម្មណ៍មានតែអាងត្រឡប់ឆ្នោតស្អីវាលក្ខណោតឯងយកទៅកឹតអាចឯងបើគ្មានដឹងខ្ចោលឯងផងខ្ញុំលោកឯងស្ដាប់ខ្ញុំផងមើលខ្ញុំជាម្ចាស់ឆ្នោត CLV ក្នុងឯណាវត្តសាសសួរដឹងខ្ចោលអីអារឿងបរមអញក៏បរមឯងក៏បរមវត្តសាសណាមិនដឹងរឿងជន់ដានមិននៅយុរដ្ឋមន្ត្រីគាត់ដឹងវត្តសាសគាត់នៅគុំនេះមកយកហើយគាត់មិនដឹងពេលជានៅវែងហ្នឹងគាត់អត់យល់វត្តសាសឯងមន្ត្រីជំនាញរាប់រយអ្នកក្នុងក្រសួងមួយនោះមន្ត្រីអស់នោះអត់ស្គាល់វត្តសាសឯងដីផ្ទះទៅដែរជិះព្រួយទៅអូយអញឲ្យតិចវាមកយកដីទៅវាខ្ចីដីនៅដូចចេះយថាដូចអីទៅតិចបាត់ដីទៅវាបន្លំជីករ៉ែទៅវាដាក់ពលរត់ទៅគេមិនចេះសម័យទេអីមិនក៏ឯងលេងតែ Facebook បើកចែកដនចំត្រីកោនក៏មានគូសម័យអីគូយ៉ាងនងហើយអញ25ឆ្នាំមិនដឹងអីសោះចង់យ៉ាងទៅម៉ែយើងបាក់ខ្ញុំបាក់ខ្ញុំតើបាក់អត់ព្រោះនិយាយវាស្ដាប់ហ្នឹងវាដេញឯងទៅអប់រំចិត្តអញមិនបានអប់រំចិត្តប្រហែលឯង
បើញោមឯងគ្រាន់បើរកគ្នាចាំបានអាត្មាចាំបាច់និយាយសម្ដីចឹងទៅអីរឿងចឹងវាត្រូវរឿងពលរដ្ឋទេតាមត្រូវលោកនៅទៅវត្តឯដល់ម៉ោងអ្នកមោតាសៈភគវៈតោសោតធ្វើអប់រំចិត្តគួយសមាធិទេតាមពិតអត់បានធ្វើអាហ្នឹងទេណាដូចស្អីនេះតាមពលរដ្ឋអញ្ចឹងតាមពិតអកិច្ចការហ្នឹងសំបុគ្គលឲ្យអ្នកស្រុកតាប៉ុន្តែយើងគិតមើលប្រវត្តិសាស្ត្របើក៏បានមានលោកជួយយងខ្លះស្មានកើតទេខ្ញុំមើលសម័យប្រាំងមើលមានណាគ្រាន់បើជាងលោកបែងគ្រាន់បើតាំងពីនោះមកឯងដេកស្ងៀមបាត់ទៅនៅពៀនបាត់ឯងវាអត់អញ្ចឹងឯងតែមានពេលខ្លះស្មានចាប់អារម្មណ៍ពួកអ្នកអញ្ចឹងឯងពោះពួកអ្នកអញ្ចឹងភាគច្រើនមិនខ្មែរទេគឺរុញយើងឲ្យតែផុតហ្នឹងទេវាជេរយើងយើងមិនធ្វើវារុញយើងបែកត្រជាក់ដូចគុណហ្នឹងយើងលោកឲ្យអញ្ចឹងយើងអប់រំចិត្តទៅមកជាប់ជាប់វាចង់រុញឯងផុតទៅមកអ្នកស្រុកដឹងអីអញ្ចឹងអញស្គាល់កលាតឯងមិនគេមានមកអប់រំចិត្តរបស់គេតើនិយាយលេខសោលេខខ្ញុំនិយាយប៉ុណ្ណឹងបានបាតកម្មនោះបានផល3ណាបើមកខ្មែរបានផល4ហើយលោកខ្ញុំដឹងអីខ្ញុំអ្នកសួរបាតកោមួយមួយដែលចំណាយលុយក្នុងម្នាក់27ដុល្លារនោះណាក្នុងការចូលរួមឬលើសពីនោះក្នុងម្នាក់បានអីគឺបានមួយឈ្នះចិត្តទៅបន្ទប់វិញអត់ឈ្នះចិត្តបានដាក់ចិត្តអាស្នេហ៍ជាឡើងបានអូញោមបានឈ្នះចិត្តដល់ពេលបរទេសគេបាន3បបតកម្មស្រុកខ្មែរគេបាន4បើស្រុកខ្មែរនោះវាធំទុំឈ្នះទេគេបានទាំងអស់ប្រហើយចំណាយយើងបានអីនៅរូបបានឈ្នះចិត្តបើមកស្រុកខ្មែរបានជួយបន្តុកដល់ខ្មែរឯងបើថាងាប់បងប្អូនគ្នាបានទៅកាត់អវជ័យនៅទៅជួបគ្នាទៀតទាំងរៃយោអញកើតនៅរូបហ្នឹងវាទៅកើតដល់ហ្នឹងដែរយោមកស្រុករបស់យើងហ៎ត្រូវដបងដៃណាញោមទីថាអាត្មានិយាយតែពីហេតុនិយាយតែពីរឿងបញ្ហាអានិមរបស់ស្រ ாய் ណាបង្ហើយចុងក្រោយរបស់ថ្មទូសាត់ត្រកយើងដបងដៃត្រូវរសាលំនឹងស្គាល់រសាលំនឹងហ្នឹងដឹកនាំរបៀបណាក៏ដោយសេរីខ្លះគុំមនីខ្លះត្រឡប់តលិនខ្លះតាមស្ថានភាពជាក់ស្ដែងរក្សាកុំឲ្យមានបញ្ហាឲ្យមានលំនឹងដបងដៃតមកទៀតបង្កើតពលរដ្ឋបើយើងនៅតែមានជាខ្មែរយើងនៅតែមានកូនចៅយើងកើតទៀតនៅតែបង្កើតសាលារៀនបង្កើតថ្នល់បង្កើតទីពេទ្យបង្កើតនិស្សិតចូលសាលាបង្កើតគ្រូបង្កើតមន្ត្រីបន្ទាប់មកបដោះកូនចៅរបស់យើងទៅរៀនស្រុកក្រៅទាំងក្នុងរងវិការការងារជាតិបន្ទាប់មកចាំរៀបចំរឿងក្រងឆ្អឹងធំធំសេដ្ឋកិច្ចដំបូងខ្ចីគេស៊ីសិនទៅពួកយើងវិទ្យាតមកបង្កើតឆ្នាំងបាយគុំក្រងខ្លួនឯងពីដើមពឹងតបគេរំដោះជាតិឥឡូវយើងបង្កើតកងទ័ពយោធាអាវុធយើងក៏មានដែររថក្រោះប្រភេទថ្មីប្រភេទចាស់ទីទៀតនឹងមាននាវាច្បាំងឬទឹកទៀតថ្ងៃក្រោយទីនាវាមួយទឹកម្ដងមកពាក់មីស៊ីលទៅមានខ្លួនឯងបន្ទាប់មកបង្កើតសម្ព័ន្ធមិត្តបង្កើតមុខមាត់លើអន្តរជាតិបង្កើតឥទ្ធិពលក្នុងតំបន់បង្កើតគោលនយោបាយការរិចគ្រប់ដៅរុស្ស៊ីក៏ត្រូវចិនក៏ត្រូវអាមេរិកក៏ត្រូវយួនក៏ត្រូវឲ្យតែចំណេញខ្មែរអញ្ញោបរិញ្ញពលរដ្ឋឲ្យចេះដឹងច្រើនឲ្យពលរដ្ឋចេះបច្ចេកវិទ្យាឧស្សាហកម្មមានកម្រិតទស្សនៈវែងឆ្ងាយរឿងដែលយើងត្រូវធ្វើអាហ្នឹងទោះបីចំណាយពេលយូរប៉ុណ្ណាក៏ដោយមួយថ្ងៃបានតាមបន្តិចក៏យកដែរហាមថយក្រោយកុំប្រារូបរស់ទៅរឿងឈើចាប់អញឃើញមន្ត្រីមួយនោះពួកអលួយអញស្គាល់វាច្បាស់អត់ទាន់មកដល់ឥឡូវនេះវាមិនទាន់ទៅណាទេឲ្យវានៅនោះទៅមិនមែនស្មារតីឲ្យយកទេប៉ុន្តែកុំយកអាហ្នឹងជាមូលហេតុបើយើងចាត់ការគាត់បានកុំយកអាហ្នឹងជាមូលហេតុដើម្បីបកអស់រឿងក្នុងក្របបើឯងស្អប់អំពើពុកអលួយស្អប់ឲ្យចំខ្ញុំទាញអាហ្នឹងឲ្យរៀលដាលអញស្អប់មន្ត្រីហ្នឹងវាពុកឲ្យលួយដូច្នេះបំណាច់ថាស្អប់មន្ត្រីហ្នឹងអាម៉េចក៏បានដែរឲ្យតែស្រុកនឹងឆេះទៅវាងាប់បាត់ទៅអត់គិតចឹងទេ
្រុកយើងមានតែរឿងកែខៃទេយងកែខៃបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទោះចំណាយពេលប៉ុណ្ណាក៏ដោយសពថ្ងៃនិយាយក្នុងចិត្តសម្រាប់អាត្មាវិញបើខ្ញុំស្ដាប់ទៅនឹងអាចមិនសោចណាណាដែលស្អប់យុរមត្រីយុរមត្រីចាស់អាត្មាអង្គុយទៅភ័យខ្លាចតែគាត់សុខភាពមិនល្អក៏រស់បានយូរតាបើតាមចិត្តចង់ឲ្យគាត់រស់នៅ100ឆ្នាំលើស100ឲ្យគាត់នៅជាចន្ទល់ដល់អ្នកនឹងងំក្រោយពុំមានតែគាត់ទេអ្នកយល់ការរឿងហ្នឹងប្រទេសកសាងបដើមពីគាត់គាត់ដឹងរឿងពវៀនប្រតាំងច្រើនបើគាត់រស់នៅបានយូរគាត់ជួយបង្រឹងមន្ត្រីក្រៅក្រៅនេះគាត់ស្គាល់កលស្គាល់កិច្ចគាត់យល់រាក់ជ្រៅគាត់ដឹងល្បិចបរទេសរឿងដែលយើងមិនដឹងគាត់ដឹងកូនសាវនៅលើគាត់ពេលឃើញគាត់មិនសូវមានកម្លាំងបបាក់ចិត្តវិញតើពួកស្រុកនៅធ្វើការគាត់យូរបន្តិចពួកយើងនឹងដឹងធ្វើអីទេខ្ញុំមានតែបេះដូងខ្លាញ់ជាតិប៉ុន្តែមិនដឹងធ្វើម៉េចកើតទេខ្ញុំសាក់ឆ្លៅខ្ញុំសູ້ខ្លួនឯងខ្ញុំបិទការឡាយនោះខ្ញុំដើរទៅទៅគេក្បាលខ្លួនឯងនឹងចាំង3ដងបន្តមកសູ້ខ្លួនឯងអញក្រៅទៅពីចិត្តខ្លាញ់ជាតិអូថាបើគេចាប់អញទៅកាន់ការងារជាតិអញដោះស្រាយវិញខ្ញុំចេះអត់អត់ទៅអាត្មាមិននិយាយអ្នកក្រៅទេនិយាយតែអ្នកស្ដាប់ទាំងអស់នេះសង្ឃថាទាំងអស់អត់ដឹងអីទេនឹងធ្វើម៉េចទេមែនឬមែនក្រៅពីរឿងខ្លាញ់ជាតិស្នេហាជាតិបេះដូងខ្មែរខ្មែរឬខ្មែរអាចក៏ខ្មែរក្រៅតែពីអាងប៉ុណ្ណឹងឯងចេះធ្វើអីអត់អត់ទេណាមើលតកល់តត្រូវមើលមយល់ផងមានគាត់ទេមើលយល់តបថ្ងៃខ្ញុំភ័យខ្លាចតែគាត់មិនបានជួយស្រុកយូរតាពួកដឹងថាខ្លួនឯងមានសមត្ថភាពទៅគ្រប់គ្រងឋានភាពនោះទេមិនទុកចិត្តនាយរដ្ឋមន្ត្រីក្រៅនោះផងគាត់រៀងវ័យក្មេងគាត់ចេះក៏ចេះប៉ុន្តែអាភាពចាស់ទុំជាមួយនឹងបរទេសមិនសូវទុកចិត្តបាច់គាត់មិនយល់តែបើពួកគាត់យល់ว่าតែនិយាយទៅនាំញោមសោចណាស់ខ្លះបោះឲ្យគាត់ផត់មកអោឲ្យគាត់រស់នៅបានយូរស្រុករបស់ញោមតោះញោមស្វែងយល់ច្រើនតិចមិនហើយចាំស្អែកចាំឡាយទៀតដល់ប៉ូលីញោមប៉ុណ្ណឹងគ្រប់គ្នា